នាទីប្រវត្តិសិល្បករខ្មែរប្រវត្តិលោកស្វាយសំអឿសួស្តីលោកអ្នកស្ដាប់វិទ្យុបរាំងអន្តរជាតិ AFE ជាទីគោរពឱកាសនេះនាទីប្រវត្តិសិល្បករខ្មែរបានវិលមកជួបអ្នកទាំងអស់គ្នាសាជាថ្មីហើយសម្រាប់ថ្ងៃនេះខ្ញុំបាទសេងតារាអ្នកស្រាវជ្រាវប្រវត្តិកវីនិពន្ធតន្ត្រីករនិងអ្នកចម្រៀងជើងចាស់សូមនាំអារម្មណ៍លោកអ្នកមកតាមដានប្រវត្តិកវីជើងចាស់យើងមួយរូបទៀតនោះគឺលោកស្វាយសំអឿទេពកោសល្យនិងស្នាដៃកវីចំនួនដើមគឺជាប្រធានបទដែលយើងលើកមកបរិយាយមិនចេះចប់មិនចេះហើយនឹងនៅតែជក់ចិត្តក្នុងការរៀបរាប់ពុំនឿយហត់ឡើយក្នុងចំណោមកវីនិពន្ធល្បីល្បីកាលពីទសវត្សរ៍ទី50ទី60និងទី70ក៏មានឈ្មោះលោកស្វាយសំអឿមួយរូបផងដែរលោកស្វាយសំអឿគឺជាកវីនិពន្ធជើងចាស់មួយរូបដែលបានប្រឡូកក្នុងវិស័យនិពន្ធបទចម្រៀងក្រោយគ្នាបន្តិចនិងលោកពើស៊ីផូដែលជាកវីរៀមច្បងជើងចាស់បំផុតនៅសម័យនោះអតីតកវីនិពន្ធដ៏ឆ្នើមរូបនេះបានលាចាកលោកក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតយ៉ាងខ្លោចផ្សានិងគួរឲ្យអាណោចអាធមបំផុតនៅខេត្តពោធិ៍សាត់ក្នុងអំឡុងឆ្នាំ1976ប៉ុន្តែបើទោះបីលោកឃ្លាតឆ្ងាយពីយើងទាំងអស់គ្នាក្តីប៉ុន្តែគេដំណើរដែលលោកបានបន្សល់ទុកក្នុងសិល្បៈតន្ត្រីនៅតែធ្វើឲ្យពលរដ្ឋខ្មែរចងចាំមិនភ្លេចដែលក្នុងនោះរួមមានដូចជាបទសំណាប់ចិត្តខ្យងក្តក់ចៅដកនិស័យកម្មព្រះមុខលៀនពុះទ្រូងចម្រៀងទុំទៀវសំណៅការកៃកំរងភូមិថ្កល់រវើរវាយសំភ័សច័ន្ទគ្រឿហ្វានិងបទស្រមោចអក្ការចដាំឡាក់ដែលចម្រៀងទាំងនេះគ្មាននរណាដែលថាមិនធ្លាប់ឮឬមិនធ្លាប់ស្ដាប់ឡើយព្រោះសុទ្ធតែជាបទពីរោះពីរោះនិងច្រៀងដោយអ្នកចម្រៀងល្បីល្បីរបស់ខ្មែរនៅជំនាន់នោះដូចជាលោកស៊ីនស៊ីសមុទ្រលោកអឹងណារីអ្នកស្រីប៉ែនរ៉ននិងអ្នកស្រីរស់ស្រីសុធីចដាំឡាក់លោកស្វាយសំអឿកើតនៅថ្ងៃទី9ខែមិថុនាឆ្នាំ1932ត្រូវនឹងឆ្នាំរកានៅម្ដុំសង្កាត់បឹងប្រលិតខណ្ឌ7មករាក្រុងភ្នំពេញក្បែរវត្តសំពើមាសសប្ដថ្ងៃឪពុកលោកឈ្មោះស្វាយយឹមនិងម្ដាយឈ្មោះយិនអេងដែលអ្នកទាំងពីរគឺជាអ្នករកស៊ីជួញដូរបន្តិចបន្តួចលោកស្វាយសំអឿត្រូវជាកូនពៅក្នុងចំណោមបងប្អូន3នាក់ប្រុស2និងស្រី1អាយុប្រមាណ6-7ឆ្នាំកុមារស្វាយសំអឿត្រូវបានឪពុកម្ដាយបញ្ជូនឲ្យទៅសិក្សានៅសាលាមួយឈ្មោះ François Bouydivang ប៉ុន្តែអនិច្ចាចូលរៀនទើបតែបានប្រមាណ2-3ឆ្នាំប៉ុណ្ណោះគឺនៅឆ្នាំ1940ឪពុករបស់លោកគឺលោកស្វាយយឹមក៏បានស្លាប់ចោលទៅដោយគ្រានោះលោកទើបតែមានអាយុប្រមាណ7-8ឆ្នាំប៉ុណ្ណោះសូមបញ្ជាក់ថានៅក្នុងអត្តសញ្ញាណប័ណ្ណ8ផ្នែកពីសម័យសង្គមរាស្ត្រនិយមដែលភរិយាលោកស្វាយសំអឿបានរក្សាទុករហូតមកដល់សព្វថ្ងៃគេបានសរសេរថាកវីរូបនេះកើតនៅឆ្នាំ1934ប៉ុន្តែភរិយារបស់លោកប្រាប់ថានេះគឺប្រហែលជាលោកស្វាយសំអឿចុះដើម្បីបន្ថយអាយុប៉ុណ្ណោះក្រោយពីឪពុកស្លាប់ទៅលោកស្វាយសំអឿបានរស់នៅយ៉ាងកំសត់ជាមួយម្ដាយមីម៉ាយនិងបងពីរនាក់ទៀតប៉ុន្តែក្រោយមកបងប្រុសបងអស់របស់លោកក៏មានជំងឺស្លាប់ចោលទៀតដូច្នេះពីនោះធ្វើឲ្យលោករស់នៅតែជាមួយបងស្រីនិងម្ដាយប៉ុណ្ណោះដោយឪពុកនិងបងប្រុសស្លាប់បន្តគ្នាដូច្នេះធ្វើឲ្យជីវភាពក្នុងគ្រួសារមួយនេះជួបការលំបាកពន់ពេកណាស់ហើយអ្វីទាំងអស់ត្រូវធ្លាក់ទៅលើម្ដាយមីម៉ាយជាអ្នកទទួលរ៉ាប់រងនៅពេលឃើញស្ថានភាពគ្រួសារមានសភាពយ៉ាប់យ៉ឺនបែបនេះលោកស្វាយសំអឿក៏មិនប្រងើយកន្តើយឡើយគឺពេលទំនេរពីការសិក្សាលោកតែងតែជួយម្ដាយរែកនំលក់ជារៀងរាល់ថ្ងៃពុំដែលខានដើម្បីរកប្រាក់មកជួយផ្គត់ផ្គង់ជីវភាពគ្រួសារហ
ើយបើទោះបីគ្រួសារស្ថិតនៅក្នុងសភាពដូចមនុស្សក៏ដោយក៏លោកមិនបោះបង់ការសិក្សាចោលដែរគឺលោកខំរៀនរហូតបានបញ្ចប់ថ្នាក់ឌីប្លូមនិយាយអំពីសិល្បៈវិញក្នុងអំឡុងពេលសម្រួចខួរក្បាលទៅលើការរៀនសូត្រផ្នែកចំណេះដឹងទូទៅក៏ជាពេលដែលវិស័យតន្ត្រីខ្មែរកំពុងចាប់មានការរីកចម្រើនផងដែរដោយហេតុតែមាននិស្ស័យស្រឡាញ់សិល្បៈតន្ត្រីតាំងពីកុមារភាពផងនោះលោកស្វាយសំឿដល់ការនោះឈានចូលវ័យជាយុវវ័យក៏បានចូលខ្លួនទៅរៀនសូត្រខាងនិពន្ធបទភ្លេងនិងទំនុកច្រៀងព្រមទាំងការឧបករណ៍ភ្លេងរហូតចេះចាំស្ទាត់លោកចេះសរសេរណោតភ្លេងសកលសូល្វែនិងដេញម៉ង់ដូលីនបានយ៉ាងចំណានលោកក្រោយពីបញ្ចប់ការសិក្សានៅកម្រិតឌីប្លូមនិងក្រោយពីដបងស្រីទី2របស់លោករៀបការរួចលោកស្វាយសំឿក៏បានចូលធ្វើការដំបូងនៅក្នុងសមាគមអ្នកនិពន្ធខ្មែរដល់ការនោះមានលោកហែលសុងផាជាអ្នកនិពន្ធរឿងប្រឡោមលោកដ៏ល្បីល្បាញជាប្រធានសមាគមដោយបានធ្វើការនៅក្នុងសមាគមអ្នកនិពន្ធខ្មែរក៏ជាដើមហេតុដែលនាំឲ្យលោកបានតាក់ទងស្គាល់ផលិតករភាពយន្តជាច្រើននាសម័យនោះហើយដែលក្រោយមកដោយសារឃើញលោកមានទឹកដៃនិពន្ធទំនុកច្រៀងបានល្អនិងចេះនិពន្ធបទភ្លេងផងនោះអ្នកដឹកនាំរឿងនៃផលិតកម្មធំធំពីរគឺផលិតកម្មវ៉ាន់ច័ន្ទរបស់លោកវ៉ាន់ច័ន្ទនិងផលិតកម្មអន្តរជាតិភាពយន្តរបស់លោកប៊ីឆៃលៀងក៏បានតាក់ទងលោកឲ្យធ្វើជាអ្នកនិពន្ធចម្រៀងឲ្យគីដើម្បីដាក់បញ្ចូលក្នុងកុនរបស់គីចាប់តាំងពីពេលនោះរហូតមកហើយដែលនាំឲ្យលោកមានកេរ្តិ៍ឈ្មោះល្បីល្បាញចាប់តាំងពីពេលនោះរហូតមកផងដែរអ្នកណាសំឡាប់ម្ដាយឪពុកឯងដូចជារំលាយព្រះពុទ្ធជួនណាសំឡាប់មេដាបៃដាតាមរយៈការងារនៅក្នុងវិស័យភាពយន្តដែលលោកមានតួនាទីនិពន្ធបទចម្រៀងបញ្ចូលទៅក្នុងរឿងកុនទាំងនោះហើយដែលនាំឲ្យលោកបានស្គាល់អ្នកចម្រៀងល្បីល្បាញនានាកាលពីសម័យនោះដូចជាលោកស៊ីនស៊ីសមុទ្រអ្នកស្រីរស់ស្រីសុធាអ្នកស្រីប៉ែនរ៉នលោកសុសម៉ាត់ព្រមទាំងស្គាល់កវីតន្ត្រីករនានាផងដែរដូចជាលោកហាសឡនលោកពៅស៊ីផូលោកមេប៊ុនលោកយ៉ាងឈៀងហៅសំនៀងរិទ្ធីរួមទាំងតារាភាពយន្តល្បីល្បីផងដែរដូចជាលោកគង់សំអឿនលោកណុកណែមលោកជាយុធនអ្នកស្រីទឹកវិជ្ជរាដានីអ្នកស្រីសៅម៉ាន់ស៊ូដានីនិងអ្នកស្រីគីមណូវ៉ាជាដើមរីឯផលិតករភាពយន្តចំនួននោះក៏លោកបានស្គាល់និងរាប់អានច្រើនផងដែរពិសេសអ្នកដឹកនាំរឿងឲ្យផលិតកម្មបានច័ន្ទដូចជាលោកសូម៉ាន់ឈីវនិងលោកឡាយងួនហេងជាដើមយ៉ាងណាក៏ដោយមុននឹងលោកឈានមកដល់ចំណុចជោគជ័យដ៏ត្រចះត្រចង់នេះលោកបានកសាងស្នាដៃជាច្រើនណាស់មកហើយគឺតាំងពីអំឡុងទសវត្សឆ្នាំ1950មកម្លេះដោយការនោះលោកបាននិពន្ធបទចម្រៀងផ្សាយតាមវិទ្យុជាតិជាច្រើនរួមទាំងចម្រៀងថតថាសមួយចំនួនផងដែរតាមឯកសារសភើចម្រៀងនានាដែលយើងបានស្រាវជ្រាវយើងបានរកឃើញថាមុនពេលផលិតករភាពយន្តនានាបានមកតាក់ទងលោកឲ្យនិពន្ធបទចម្រៀងសម្រាប់ពួកគេដើម្បីដាក់បញ្ចូលក្នុងខ្សែភាពយន្តនោះលោកស្វាយសំឿដែលមានអាយុស្របាលស្របាលគ្នាជាមួយលោកស៊ីនស៊ីសមុទ្រនិងលោកម៉ាលើពីផងនោះបានបង្កើតស្នាដៃនិពន្ធបទចម្រៀងជាច្រើនក្នុងទសវត្សរ៍ទី50ហើយចម្រៀងទាំងអស់នោះត្រូវបានគេយកទៅបោះពុម្ពជាសភើចម្រៀងជាមួយស្នាដៃរបស់កវីដំបងដំបងនៅជំនាន់នោះផងដែរដូចជាស្នាដៃរបស់លោកពើស៊ីផូលោកមេប៊ុននិងលោកហាសឡនជាដើមតែគួរឲ្យស្ដាយចម្រៀងកាលពីទសវត្សរ៍នោះភាគច្រើនបានបាត់បង់ស្ទើរអស់ទៅហើយព្រោះនៅអំឡុងទសវត្សរ៍ទី50ខ្មែរយើងពុំទាន់មានឧបករណ៍ថតសំឡេងទុកទីគឺបើគេនិពន្ធហើយគេឲ្យអ្នកចម្រៀងយកទៅច្រៀងដាក់ក្បាលមីក្រូផ្សាយផ្ទាល់តាមវិទ្យុតែម្ដងហើយបើគេចង់ស្ដាប់បទនោះឡើងវិញគឺទាំងក្រុមតន្ត្រីករនិងអ្នកចម្រៀងគេនាំគ្នាមកប្រគំបទនោះសាជាថ្មីចំពោះចម្រៀងចំណាស់ចំណាស់របស់លោកស្វាយសំឿដែលលោកបាននិពន្ធនៅអំឡុងទសវត្សរ៍ទី50នោះរួមមានដូចជាបទនេះគឺដួងចិត្តខ្ញុំទឹកភ្នែកសុផាត
រលកកំពង់សោមអក្ខរាតាមព្រះពាយកម្ពុជាបានសុខរាត្រីកំព្រាគង់មានរំពឹងស្ទឹងទឹកភ្នែកកណ្ដាលអាជ្វាអកលាត្រនំសែនស្មោះកន្លងចិត្តសាវានិងបាត់ប្រហាដួងចិត្តជាដាមឡាក់ហើយដល់ចម្រៀងទាំងនេះគឺច្រៀងដោយអ្នកចម្រៀងរៀមច្បងនៅសម័យនោះតែម្ដងដូចជាលោកស៊ីនស៊ីសមុទ្រអ្នកម្នាងសៀងឌីនិងអ្នកស្រីកែវមន្តាជាដាមឡាក់លុះចូលមកដល់ទសវត្សរ៍ទី60ខណៈវិស័យតន្ត្រីខ្មែរកំពុងរីកលូតលាស់ខ្លាំងហើយហាងឋានានីបានបង្កើតឡើងជាបន្តបន្ទាប់នោះលោកស្វាយសំអឿក៏បង្កើនការតែងនិពន្ធកាន់តែខ្លាំងទៅតាមនោះដែរដើម្បីលក់ស្នាដៃឲ្យហាងថាចម្រៀងទាំងនោះបទចម្រៀងរបស់លោកដែលបាននិពន្ធថតថាចាប់ពីទសវត្សរ៍ទី60និងនៅឆ្នាំបន្តបន្ទាប់មកទៀតនោះរួមមានដូចជាបទជួបដោយចៃដន្យស្មានចិត្តមិនត្រូវពេលអូនឃ្លាតទៅកុំខឹងអីអូនឆ្លើយមកស្នេហាបើគ្មានអូនទន្សាយស្ដាយច័ន្ទសំលេងស្រែកហៅបណ្ដាំចុងក្រោយជួបភ័ក្របំណុលស្នេហាទាញមកបងផោអូនមកចុះរថយន្តថ្មីកុំឆ្លើយថាទីចៅដកខ្យងក្តឹកសំពីកាន់បងពិតជាកំឡោះនិងបាត់កណ្ដូបបុកស្រូវជាដាមឡាក់នេះគឺខ្លឹមសារនៃបទពេលអូនឃ្លាតទៅពេលអូនឃ្លាតទៅហើយនេះគឺជាខ្លឹមសារនៃបទឆ្លើយមកស្នេហាដែលច្រៀងដោយលោកស៊ីនស៊ីសមុទ្រឆ្លើយប្រាប់មកឆ្លើយប្រាប់មកថាប្រលឹងចាប់ពីដើមទសវត្សរ៍ទី60នោះដោយសារមើលឃើញអំពីទឹកដៃនិងកេរ្តិ៍ឈ្មោះរបស់លោកដែលមានភាពលេចធ្លោក្នុងវិស័យតន្ត្រីនេះហើយទើបពួកផលិតករភាពយន្តធំៗចំនួននោះពិសេសគឺផលិតកម្មវ៉ាន់ចាន់និងផលិតកម្មអន្តរជាតិ TV បានស្វែងរកលោកដើម្បីនិពន្ធបទចម្រៀងបញ្ចូលទៅក្នុងភាពយន្តរបស់ពួកគេចម្រៀងភាពយន្តដែលលោកស្វែងសម្ឿបាននិពន្ធនោះរួមមានដូចជាបទទឹកភ្នែកម្ដាយក្នុងលោកនេះបើគ្មានបងទ្រូងអនាថាកងកម្មកងកៅចាន់ស្នេហ៍តែមួយស្រមោលអក្ការាវាសនាចៅចិត្តសំណៅការកៃក្បូនការកៃសេកនឹងបញ្ញពរទំនួញនាងសក្ក្រអូបកាលណាផ្ការីភ្ជុះកម្មភ្ជុះចិត្តសំភ័សចាន់គ្រឿហ្វាសំណោកចាន់គ្រឿហ្វាផ្សងកំរំផ្កាឬដែលបច្ចុប្បន្នគេនិយមហៅថាបត់កំរំផ្កាភួងពុះទ្រូងបំណុលកម្មពឹមពៀសរជាតិកណ្ដាលដួងចិត្តចម្រៀងទុំទៀវចម្រៀងណូនឹងពេជ្រវៀងណូនាងទៀវសើចទាំងទឹកភ្នែកទំនួញនាងការកេតនិស័យកម្មព្រះមុខលៀនកលបុតបំពីម្ដាយសម្រាប់នាងលក្ស្មីនិងបាត់ចម្លើយនាងព្រាមនីចដាមឡាក់ទាំងនេះគឺជាចម្រៀងដែលលោកស្វាយសំអឿបាននិពន្ធបញ្ចូលទៅក្នុងភាពយន្តចាប់ពីអំឡុងដើមទសវត្សរ៍ទី60រហូតមកដល់ពាក់កណ្ដាលទសវត្សរ៍ទី70ក្រៅពីនេះនៅមានចម្រៀងជាច្រើនទៀតដែលយើងរៀបរាប់មិនអស់ទាក់ទងទៅនឹងស្នាដៃនិពន្ធបាត់ចម្រៀងនេះផងដែរលោកស្វាយសំអឿកាលនោះក៏ធ្លាប់ត្រូវបានព្រះមហាក្សត្រគឺសម្ដេចឪព្រះបាទនរោត្តមសីហនុត្រាស់បង្គាប់ឲ្យចូលគាល់ហើយព្រះអង្គបានប្រទានរង្វាន់កិត្តិយសជាច្រើនដល់រូបលោកទៀតផងដោយសារព្រះអង្គកោតសរសើរនិងសប្បុរសហឫទ័យចំពោះស្នាដៃរបស់លោកពិសេសគឺព្រះអង្គសប្បុរសទ័យនឹងបាត់កាលណាផ្ការីជាងគីបាត់នេះគឺលោកស្វាយសំអឿននិពន្ធបញ្ចូលទៅក្នុងភាពយន្តរឿងកាលណាផ្ការីរបស់ផលិតកម្មអន្តរជាតិភាពយន្តនៅអំឡុងឆ្នាំ1965បាទដូច្នេះក្នុងឱកាសនេះខ្ញុំក៏សូមលើកបទនេះមកចាក់ជូនលោកអ្នកស្ដាប់កំសាន្តបន្តិចសិនសែងផាយទៅសែងផាយទៅលោកផាយទៅហើយបាទលោកអ្នកស្ដាប់ជាទីរាប់អាន
ហើយឥឡូវនេះខ្ញុំបាទស៊ីនតារាសូមដកឃ្លាបន្តិចដើម្បីប្រកាសជូនដល់បងប្អូនទាំងអស់គ្នាដែលមានចិត្តស្រឡាញ់សិល្បៈជំនាន់ដើមហើយចង់ឧបត្ថម្ភកម្មវិធីខ្ញុំបាទដើម្បីឲ្យកម្មវិធីខ្ញុំបាទនេះមាននិរន្តរភាពវែងឆ្ងាយឬមានអាយុកាលវែងឆ្ងាយក្នុងការស្រាវជ្រាវប្រវត្តិសិល្បករអ្នកនិពន្ធតន្ត្រីករតារាភាពយន្តនិងរៀបច្បងយើងផ្សេងផ្សេងទៀតជំនាន់ដើមគឺលោកអ្នកអាចឧបត្ថម្ភកម្មវិធីខ្ញុំបាទបានតាមរយៈអ្វីដែលខ្ញុំបានបង្ហាញនៅលើកញ្ចក់ទូរទស្សន៍ឬកញ្ចក់កាមេរ៉ានេះហើយចំពោះថវិកាដែលបានមកពីការឧបត្ថម្ភរបស់បងប្អូនអ្នកសប្បុរសជនទាំងអស់នេះខ្ញុំបាទនឹងយកទៅចំណាយក្នុងការស្រាវជ្រាវសិល្បករកវីនិពន្ធតន្ត្រីករតារាភាពយន្តផលិតករភាពយន្តជើងចាស់របស់យើងមកសរសេរជាសៀវភៅនិងអត្ថាធិប្បាយជូនបងប្អូនបានស្ដាប់តាមរយៈកម្មវិធីក្នុង YouTube ដែលខ្ញុំបានបង្កើតឡើងហើយកំពុងតែផ្សាយជូនបងប្អូនទាំងអស់គ្នាទស្សនាជារៀងរាល់ថ្ងៃនេះហើយជាមួយគ្នានេះបើសិនជាបានថវិកាច្រើនខ្ញុំបាទនឹងបែងចែកមួយចំណែកទៅដល់សិល្បករសិល្បករនីកវីនិពន្ធនិងតន្ត្រីករជើងចាស់របស់យើងមួយចំនួនដែលអស់លោកនៅមានជីវិតហើយកំពុងតែស្ថិតនៅក្នុងវ័យចាស់ជរាអូនលោកគូនមីងនិងសប្បុរសជនទាំងអស់នឹងជួយឧបត្ថម្ភកម្មវិធីខ្ញុំបាទឲ្យបានដំណើរការយូរអង្វែងតទៅមុខទៀតនិងក៏ដូចជាជួយទៅដល់សិល្បករអ្នកចម្រៀងកវីនិពន្ធតន្ត្រីករនិងរៀបច្បងយើងផ្សេងផ្សេងទៀតផងដែរបាទខ្ញុំបាទស៊ីនតារាសូមអរគុណទុកជាមុនបាទហើយឥឡូវនេះយើងងាកមកបន្តប្រវត្តិកវីនិពន្ធតន្ត្រីករនិងអ្នកចម្រៀងយើងជាបន្តទៀតនិយាយអំពីស្នេហាវិញលោកស្វាយសំអឿក៏មិនខុសពីលោកគង់មិនឈឿនលោកអែលប៊ុនណាលោកអ៊ុំតារាលោកម៉ាឡាពីឬកវីនានាផងដែរគឺមុននឹងមានភរិយាអស់លោកសុទ្ធតែបានឆ្លងកាត់ស្នេហាម្ដងពីរដងរួចមកហើយតែនេះមិនមែនជារឿងចម្លែកទេធម្មតានិស័យកវីនិពន្ធទូទៅសុទ្ធតែបានឆ្លងកាត់ស្នេហាគ្រប់គ្នាពេលមកនិយាយអំពីស្នេហាលោកស្វាយសំអឿវិញការនៅយុវវ័យក្នុងអំឡុងពាក់កណ្ដាលទសវត្សរ៍ទី50កវីរូបនេះធ្លាប់មានទំនាក់ទំនងស្នេហាជាមួយនារីម្នាក់ដែលនៅភ្នំពេញដោយលោកផងដែរប៉ុន្តែព្រោះតែជីវភាពរបស់លោកក្រីក្រទើបគ្រួសារខាងស្រីមិនឲ្យកូនស្រីគីផ្ញើវាសនាលើកវីអភ័ព្វរូបនេះឡើយបើទោះពេលនោះពួកគេបានប្រព្រឹត្តរំលងប្រពៃណីរហូតបង្កើតបានកូនស្រីម្នាក់ទៅហើយក៏ដោយដោយសារតែស្នេហាប្រកាន់វណ្ណៈនេះហើយទើបក្រោយមកនាងជាសង្សារក៏ត្រូវឪពុកម្ដាយរបស់នាងបង្ខំឲ្យរៀបការគូថ្មីចោលលោកទៅចំណែកកូនស្រីនោះនាងជាសង្សារក៏យកទៅចិញ្ចឹមផងដែរគឺទុកឲ្យលោករស់នៅទាំងក្រៀមក្រោះពោះនិស័យនឹងថ្លាថ្លែងដោយមានរឿងរ៉ាវបែបនេះហើយទើប20ឆ្នាំក្រោយមកគឺនៅអំឡុងដើមឆ្នាំ1975លោកស្វាយសំអឿដែលមិនទាន់ដាច់អាល័យពីស្នេហ៍ចាស់ក៏បាននិពន្ធចម្រៀងមួយបទដ៏សែនពីរោះស្រងេះស្រងោចហើយលោកបានដាក់ចំណងជើងចម្រៀងនោះថាសំណប់ចិត្តដោយប្រគល់ទៅឲ្យលោកស៊ីនស៊ីសមុទ្រនារសាដួងចិត្តរបស់លោកជាអ្នកបកស្រាយបាទហើយនេះគឺជាខ្លឹមសារទាំងស្រុងនៃបទសំណប់ចិត្តដែលជាប្រវត្តិស្នេហាពិតរបស់កវីស្វាយសំអឿអូសំណប់ចិត្តជីវិតមាបបន្ទាប់ពីស្នេហានេះបានរលត់ផុតទៅលោកក៏រស់នៅយ៉ាងក្រៀមក្រំលែងគិតពីអ្វីៗទៀតទាំងអស់លុះទាល់តែមកដល់អំឡុងដើមទសវត្សឆ្នាំ1960ទើបលោកក៏បានជួបស្នេហាទី2ហើយនារីជាគូស្នេហ៍ម្នាក់នោះឈ្មោះសុកសួននារីដែលលោកបានស្គាល់និងចាប់ចិត្តនៅគ្រាដែលគេឈ្មោះរបស់លោកកំពុងតែល្បីល្បាញនៅក្នុងអាជីពតន្ត្រីតែម្ដងប៉ុន្តែស្នេហាទី2នេះក៏មិនបានដល់កោះត្រាយដោយស្នេហាទី1ផងដែរគឺក្រោយមកដោយសារកម្មពីបុពីឬព្រមលិខិតតាមផ្ដន្ទាអ្នកទាំងពីរក៏បានប្រាត់ប្រាស់គ្នារៀងរៀងខ្លួនទៀតទៅសួនស្នេហ៍រៀងថែតាំងពីយូរមកក្រោយមកពេលចូលមកដល់អំឡុងពាក់កណ្ដាលទសវត្សរ៍ទី60លោកស្វាយសំអឿក៏បានជួបស្នេហាទី3ទៀតហើយនារីដែលបានអន្ទងចិត្តកវីស្វាយសំអឿ
ឲ្យដកមនោសញ្ចេតនាលើកទី3នេះឈ្មោះដុំសុផានីជាអ្នកស្រុកកងមាសខេត្តកំពង់ចាមប៉ុន្តែនាងបានមករស់នៅជាមួយអ៊ំឯក្រុងភ្នំពេញតាំងពីក្មេងម្ល៉េះក៏ប៉ុន្តែស្នេហាលើកទី3នេះមិនបរាជ័យដោយស្នេហាមុនទីគឺក្រោយមកលោកស្វាយសំអឿននិងនាងក្រមុំខេត្តកំពង់ចាមឈ្មោះដុំសុផានីនោះក៏បានក្លាយជាគូគ្រងនឹងគ្នាតែម្ដងគឺបេះដូងរបស់លោកមិនក្រៀមក្រោះអស់សង្ឃឹមដូចមុនទីអ្នកទាំងពីរបានរៀបការជាមួយគ្នានៅអំឡុងឆ្នាំ1965ហើយមង្គលការនោះក៏មានការចូលរួមពីអ្នកស្រីប៉ែនរ៉ននិងលោកម៉ាឡៃទីផងដែរក្រោយមកគូស្វាមីភរិយាទាំងពីរក៏រស់នៅជាមួយគ្រួសារខាងប្រុសមួយរយៈរួចទើបនាំគ្នាទៅសង់ផ្ទះរស់នៅឯម្ដុំព្រៃសរជាក្រុងភ្នំពេញវិញហើយលោកស្វាយសំអឿប្រកបអាជីពជាអ្នកនិពន្ធបទចម្រៀងចិញ្ចឹមភរិយារហូតមកនិយាយរួមក្នុងមួយជីវិតលោកស្វាយសំអឿក៏មិនខុសពីលោកគង់មិនឈឿនដែរគឺពួកលោកយកអាជីពតែនិពន្ធដើម្បីចិញ្ចឹមជីវិតតែមួយមុខប៉ុណ្ណោះគ្រាន់តែខុសគ្នាត្រង់ថាលោកគង់មិនឈឿនមានស្នាដៃចម្រុះច្រើនយ៉ាងគឺលោកនិពន្ធរឿងប្រលោមលោកផងនិពន្ធបទចម្រៀងផងគូគំនូរខ្សែផ្សំផងនិងដឹកនាំរឿងថតកុនផងដោយឡែកលោកស្វាយសំអឿគឺលោកនិពន្ធតែបទចម្រៀងមួយមុខប៉ុណ្ណោះឬជួនកាលលោកធ្វើជាជំនួយការនិពន្ធរឿងឲ្យលោកប៊ីវឆៃលៀងដែលជាចាំងវាងផលិតកម្មអន្តរទេវីភាពយន្តក្រៅពីនេះលោកពុំមានការងារអ្វីជាដុំកំភួនរកកម្រៃបន្ថែមឡើយនិយាយអំពីនិស័យរបស់លោកស្វាយសំអឿផ្សេងផ្សេងទៀតគឺក្រៅពីនិពន្ធបទចម្រៀងលោកស្វាយសំអឿចូលចិត្តជុលមន់ណាស់គឺដោយលោកស៊ីនស៊ីសមុទ្រនិងលោកម៉ាឡៅពីផងដែរហើយនៅសម័យនោះនរណាណាក៏ដឹងផងដែរថាពួកលោកទាំង3រូបនេះតែតែស្កាត់រោគគ្នាហើយដើរប្រជុលមន់គ្រប់ទីកន្លែងគឺតាំងពីភ្នំពេញរហូតដល់ខេត្តឆ្ងាយឆ្ងាយបាននិយាយអំពីចំណោទចិត្តនេះវាហាក់ពាក់ព័ន្ធនឹងអបិយជំនឿបន្តិចផងដែរគឺប្រហែលជាពួកលោកទាំង3ដែលសុទ្ធតែកើតឆ្នាំរកាដូចគ្នាទើបជាហេតុនាំឲ្យពួកលោកមាននិស័យចូលចិត្តជុលមន់ដូចគ្នាបែបនេះប៉ុន្តែបន្ថែមលើចំណោទចិត្តជុលមន់លោកស្វាយសំអឿក៏ចូលចិត្តចិញ្ចឹមគូស្ទូចត្រីឬរកត្រីដោយឧបករណ៍ផ្សេងផ្សេងដូចជាទ្រូលបនិងបង្កាយសន្ទូចជាដើមប្រហែលដោយសារនិស័យនេះហើយទើបមានចម្រៀងរបស់លោកមួយចំនួនបាននិពន្ធរៀបរាប់អំពីការរកត្រីនេះដូចជាបាត់ទ្រូប្រាស់ពីខ្យងក្តក់និងបាត់ចៅដកជាដើមឡាក់ដែលក្នុងឃ្លានៃចម្រៀងទាំងនេះដូចជាបាត់ចៅដកលោកបានសរសេររៀបរាប់ថាបងជីកចន្ទិនក្តិចស្ទូចមច្ឆាបងចាប់ចន្ទិនក្តិចស្ទូចរីអបត្រូប្រាស់ពីលោកបានសរសេរថាទឹកឡើងក៏ត្រូវទឹកស្រកក៏ត្រូវត្រូបងប្រាស់ពីស៊ីតែទឹកជ្រៅឡើងត្រូវចុះត្រូវនឹងបាត់ខ្យងក្តក់លោកបានសរសេរថាបងហែឆ្លងព្រែកសំឡាញ់ចិត្តអើយតោងគុំឫស្សីត្រីឆ្ដោស្ទូចធ្លូឃើញចំណីស្រាំងតិចបងភ័យហែលអហុះទៅមកដល់អំឡុងពាក់កណ្ដាលទសវត្សរ៍ទី70ពូលគឺអំឡុងចុងឆ្នាំ1974និងនៅដើមឆ្នាំ1975លោកស្វាយសំអឿក៏មានស្នាដៃនិពន្ធបទចម្រៀងផតជាកាសែតបានពីរវល់ដោយកវីផ្សេងផ្សេងផងដែរប៉ុន្តែគួរឲ្យស្ដាយកាសែតមួយទៀតពេលសភាពការស្រុកទីកលាប់ចាក់លោកបាននិពន្ធនឹងថតរួចរាល់ទៅហើយតែមិនទាន់បានចេញលក់ផងពួកទាហានប៉ុលពតក៏បានវាចូលមកដល់តែម្ដងដែលជាហេតុធ្វើឲ្យចម្រៀងមួយកាសែតនោះក៏បានបាត់បង់ទៅគឺរកមិនឃើញរហូតមកដល់នឹងសប្ដាហ៍ថ្ងៃនេះបច្ចុប្បន្នយើងរកឃើញចម្រៀងចុងក្រោយរបស់លោកនៅសល់តែមួយកាសែតប៉ុណ្ណោះហើយដែលកាសែតនោះមានឈ្មោះថាកាសែតស្វាយសំអឿចម្រៀងចុងក្រោយរបស់លោកទាំង18បាត់នោះរួមមានដូចជាបាត់សំណប់ចិត្តចំប៉ាកំពុងប្រាក់ពោះម៉ាយហឺហាភូមិភួងសម័យកំរងភួងថ្កល់
រំដួលក្រពុំមិនជឿទីប្រុសសម័យអំទូកចូលព្រែកកបូនជីវិតឈឺណាស់អូនមិនខ្វះទីស្រីល្អនេះល្អទ្រូប្រាស់ពីរវើរវាយរំសានតាណាម្ចាស់ត្បូងកណ្ដៀងម្ចាស់បោយីខានិងបាត់កូនអ្នកណាជាដើមឡាក់កំរងធួងផ្កលខ្ញុំយល់កាលណានិយាយអំពីជីវិតចុងក្រោយរបស់លោកស្វាយសំអឿវិញនៅថ្ងៃ17មេសាឆ្នាំ1975ពេលពួកទាហានខ្មែរក្រហមវាចូលកាន់កាប់ក្រុងភ្នំពេញលោកស្វាយសំអឿជាមួយភរិយាព្រមទាំងកូនប្រុសម្នាក់របស់លោកឈ្មោះស្វាយលឿងត្រូវបានគេចម្លៀសទៅកាន់ភូមិព្រែកតូចនៃទឹកដីស្រុកស្អាងខេត្តកណ្ដាលតែក្រោយមកក៏ត្រូវបានគេចម្លៀសបន្តទៅកាន់ខេត្តកំពង់ឆ្នាំងនិងចុងក្រោយក៏ធ្លាក់រហូតទៅដល់ខេត្តពោធិ៍សាត់ដែលជាជំរំមរណៈដ៏ញាក់សាច់មួយនៅចំនួនវាលពិឃាតនោះក្នុងរបបនោះគ្រួសាររបស់លោកត្រូវគេបំបែកឲ្យរស់នៅដាច់ដោយឡែកពីគ្នានិយាយអំពីភាពឈឺចាប់និងទុក្ខវេទនាវិញយើងមិនបាច់រៀបរាប់ទីអ្នកណាក៏ដូចអ្នកណាដែរគឺត្រូវបានអង្គការខោខ្មៅអាវខ្មៅវាដំច្រំធាក់និងបង្ខំឲ្យធ្វើការដោយសត្វធាតតែរស់ស៊ីអត់ស៊ីឃ្លានដោយប្រែនៅឋាននរកមានជំងឺគ្មានថ្នាំព្យាបាលចង់យំក៏មិនបានចង់សើចក៏មិនកើតក្រោយមកកូនប្រុសតែម្នាក់របស់លោកឈ្មោះស្វាយលឿងដោយឈឺផងឃ្លានផងក៏ដាច់ពោះស្លាប់បាត់ទៅចំណែករូបលោកមិនយូរប្រហែលក្រោយមកក៏ធ្លាក់ខ្លួនឈឺដោយបាក់កម្លាំងទៀតព្រោះតែធ្វើការធ្ងន់ប៉ុន្តែគ្មានបាយម្ហូបបរិភោគគ្រប់គ្រាន់ទីបំផុតកវីដែលមានទេពកោសល្យដ៏អស្ចារ្យពូកែនិពន្ធបទចម្រៀងដោយភ្ជាប់ពាក្យពេចន៍បាលីធរអាពាក្យរាជសព្ទក្នុងរាជវាំងព្រមទាំងពាក្យពេចន៍និងរឿងរ៉ាវនៅក្នុងសាសនាព្រះពុទ្ធដ៏គួរឲ្យកោតស្ញប់ស្ញែងរូបនេះក៏បានទទួលមរណភាពយ៉ាងខ្លោចផ្សានៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ1976នៅក្នុងខេត្តពោធិ៍សាត់នោះឯម្ដាយរបស់លោកក៏ស្លាប់នៅក្នុងចំណោះនោះផងដែរប៉ុន្តែភរិយារបស់លោកគឺអ្នកស្រីដុំសុផានីបានរស់រួចផុតពីរបបនោះទាំងប្រផិតប្រផាយសប្តាហ៍ថ្ងៃអ្នកស្រីដុំសុផានីភរិយាលោកស្វាយសំអឿកំពុងរស់នៅក្នុងស្រុកកងមាសនៃខេត្តកំពង់ចាមដែលជាស្រុកកំណើតរបស់អ្នកស្រីប៉ុន្តែពីនេះអ្នកស្រីមានវ័យចាស់ចរៀនណាស់ទៅហើយការបាត់បង់កវីស្វាយសំអឿនេះបានធ្វើឲ្យមានការសោកស្ដាយជាពន់ពេកពីសំណាក់អ្នកនិយមស្ដាប់ចម្រៀងទូទៅពិសេសពីសំណាក់អ្នកធ្លាប់ស្គាល់ទឹកដៃរបស់លោកប៉ុន្តែទូទៅកំពុងនៅគឺជាពាក្យស្លោកដ៏ស័ក្តិសមចំពោះរូបលោកថ្វីបើរូបកាយរបស់លោកបានរលីសូន្យមែនតែគេដំណើរដែលលោកបានកសាងនឹងបន្សល់ទុកតាមរយៈទឹកដមសំឡេងមាសនៃអ្នកចម្រៀងកាលពីជំនាន់នោះដូចជាលោកស៊ីនស៊ីសមុទ្រអ្នកស្រីរស់ស្រីសុធាលោកអឹងណារីអ្នកស្រីប៉ែនរ៉ននិងអ្នកចម្រៀងផ្សេងៗទៀតនោះពលរដ្ឋខ្មែរនៅតែចងចាំគេឈ្មោះនិងស្នាដៃរបស់លោកគ្មានថ្ងៃបំភ្លេចបានបាទនេះគឺជាប្រវត្តិដ៏ជក់ចិត្តមួយទៀតរបស់កវីជើងចាស់របស់យើងគឺលោកស្វាយសំអឿបាទនៅថ្ងៃស្អែកខ្ញុំបាទសេងតារានឹងនាំយកប្រវត្តិកវីនិពន្ធជើងចាស់យើងមួយរូបទៀតមកជម្រាបជូនលោកអ្នកស្ដាប់ជាបន្តសូមអរគុណបាទលោកអ្នកស្ដាប់ជាទីរាប់អានហើយឥឡូវនេះខ្ញុំបាទសេងតារាសូមប្រកាសជូនដល់បងប្អូនទាំងអស់គ្នាដែលមានចិត្តស្រឡាញ់សិល្បៈចំនួនដើមហើយចង់ឧបត្ថម្ភកម្មវិធីខ្ញុំបាទដើម្បីឲ្យកម្មវិធីខ្ញុំបាទនេះមាននិរន្តរភាពវែងឆ្ងាយឬមានអាយុកាលវែងឆ្ងាយក្នុងការស្រាវជ្រាវប្រវត្តិសិល្បករអ្នកនិពន្ធតន្ត្រីករតារាភាពយន្តនិងរៀមច្បងយើងផ្សេងៗទៀតចំនួនដើមគឺលោកអ្នកអាចឧបត្ថម្ភមកកាន់កម្មវិធីខ្ញុំបាទបានតាមរយៈអ្វីដែលខ្ញុំបាទបង្ហាញនៅលើកញ្ចក់ទូរទស្សន៍ឬកញ្ចក់កាមេរ៉ានេះហើយចំពោះថវិកាដែលបានមកពីការឧបត្ថម្ភរបស់បងប្អូននិងសប្បុរសជនទាំងអស់នេះខ្ញុំបាទនឹងយកទៅចំណាយក្នុងការស្រាវជ្រាវសិល្បករកវីនិពន្ធតន្ត្រី
ីករតារាភាពយន្តផលិតករភាពយន្តជើងចាស់របស់យើងមកសរសេរជាសៀវភៅនិងអត្ថាធិប្បាយជូនបងប្អូនបានស្ដាប់តាមរយៈកម្មវិធីក្នុង YouTube ដែលខ្ញុំបានបង្កើតឡើងហើយកំពុងតែផ្សាយជូនបងប្អូនទាំងអស់គ្នាទស្សនាជារៀងរាល់ថ្ងៃនេះហើយជាមួយគ្នានេះបើសិនជាបានថវិកាច្រើនខ្ញុំបាននឹងបែងចែកមួយចំណែកទៅដល់សិល្បករសិល្បការនីកវីនិពន្ធនិងតន្ត្រីករជើងចាស់របស់យើងមួយចំនួនដែលអស់លោកនៅមានជីវិតហើយកំពុងតែស្ថិតនៅក្នុងវ័យចាស់ជរាអញ្ចឹងសង្ឃឹមនឹងសប្បុរសជនទាំងអស់នឹងជួយឧបត្ថម្ភកម្មវិធីខ្ញុំបាទឲ្យបានដំណើរការយូរអង្វែងតទៅមុខទៀតនិងក៏ដូចជាជួយទៅដល់សិល្បករអ្នកចម្រៀងកវីនិពន្ធតន្ត្រីករនិងរៀបច្បងយើងផ្សេងៗទៀតផងដែរបាទខ្ញុំបាទស៊ីនតារាសូមអរគុណទុកជាមុន